គ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាយើងវិលមកជួបគ្នាទៀតហើយជាមួយនៅវីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺពិតជាពិសេសខ្លាំងមែនទែនព្រោះដោយសារតែនៅពីខាងក្រោយនេះគឺជារថយន្តមួយប្រភេទដែលទើបតែផលិតចេញឡើងនៅក្នុងឆ្នាំ2024យ៉ាងនេះទេរបស់ក្រុមហ៊ុន mitsubishi ដែលវាមានឈ្មោះថា mitsubishi Triton បាទបងប្អូនសេរីឆ្នាំ2024បាទឥឡូវគឺយើងនឹងនាំអ្នកនរគ្នាទៅមើលតែម្ដងថាតើវាស្អាតខ្លាំងកម្រិតណាអូខេត្រូវឲ្យបងប្អូនទាំងអស់គ្នាបងប្អូនស្ដាប់អត់ច្រឡំទេនេះគឺជារថយន្តស៊េរីថ្មីសម្រាប់ឆ្នាំ2024នេះផ្ទាល់តែម្ដងគឺថារថយន្តនេះនិយាយទៅគឺផលិតចេញឡើងតាំងពីនៅក្នុងខែ1ឆ្នាំ2024ណអ្នកនរគ្នាក៏ប៉ុន្តែដោយសារតែរថយន្តនេះគឺទើបតែនាំមកដល់ក្នុងប្រទេសជប៉ុនទេនិយាយអញ្ចឹងបងប្អូនយើងឆ្ងល់ថាហេតុអីមិនបានទើបនាំមកដល់ក្នុងប្រទេសជប៉ុនខែឡាននេះជាឡានរបស់ជប៉ុននេះត្រូវអ្នកនរគ្នាដោយសារតែនៅក្នុងប្រទេសជប៉ុនគឺមានផលិតឡាន Mazda នេះទេបាទឡាននេះត្រូវបាននាំយកមកពីថៃផ្ទាល់តែម្ដងអ្នកនរគ្នាគឺអត់មានផលិតនៅក្នុងស្រុកជប៉ុនទេហើយឥឡូវនេះនៅក្នុងស្រុកជប៉ុនគឺមានតែ 2-3 គ្រឿងតែប៉ុណ្ណោះដែលគេយកមកគ្រាន់តែដើម្បីតាំងនៅក្នុង showroom ដើម្បីឲ្យភ្ញៀវនៅក្នុងស្រុកគេចូលមកទស្សនាក៏ដូចជាសាកល្បងបើកផ្ទះអំពីសមត្ថភាពនៃរថយន្តដែលតែផលិតបានថ្មីនេះអីចឹងបើនិយាយពីថ្មីវិញបងប្អូនទាំងអស់គ្នាឃើញស្រាប់ហើយគឺថាស្កុតអត់ទាន់បានបកនៅឡើយទេបាទហើយស្កុតសដែលគេគ្របពីលើនេះគ្រាន់តែដើម្បីការពារធូលីការពារការប៉ះឆ្កូតឬក៏កម្ដៅថ្ងៃអីទេអ្នកនរគ្នាមុននឹងយកទៅតាំងនៅ showroom ហ្នឹងគឺគេត្រូវបកស្កុតនឹងចេញគេបាញ់ថ្នាំបន្ថែមក៏ដូចជាមានការតុបតែងអីទិញជួយថែមទៀតដែលមើលទៅវារឹតតែស្អាតខ្លាំងមែនទែនជាមួយបន្តិចទៀតខ្ញុំនឹងបង្ហាញឲ្យកាន់តែល្បិតអំពីរថយន្តមួយប្រភេទនេះបាទថាតើវាស្អាតកម្រិតណាហើយវាមានលក្ខណៈពិសេសអីគេខ្លះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅទាំងអស់គ្នាជាមួយនឹងការចាប់ផ្ដើមដំបូងពីផ្នែករូបរាងខាងក្រៅទៅមុនរថយន្ត pick up Triton មួយគ្រឿងដែលបងប្អូនកំពុងតែឃើញនេះគឺវាមានពណ៌ខ្មៅរលោងតែម្ដងស្របជាមួយនឹងការដាំអក្សរមួយជួរធំដែលមានឈ្មោះថា mitsubishi ហើយពណ៌ខ្មៅនេះទៀតសោតដែលក្រុមហ៊ុន mitsubishi ឲ្យឈ្មោះថា black mica ក្លិបមកមើលតួខ្លួនខាងក្រៅរបស់វាវិញវាមានលក្ខណៈធំខ្លាំងមែនទែនដែលវាមានប្រវែងរហូតដល់ 5320 មីលីម៉ែត្រហើយមានទទឹងរហូតដល់ 1865 មីលីម៉ែត្ររួមទាំងកម្ពស់រហូតដល់ 1795 មីលីម៉ែត្រនោះដែលទំហំប៉ុណ្នេះគឺវាពិតជាធំហើយខ្ពស់ខ្លាំងមែនទែនសម្រាប់រថយន្ត pick up គ្រឿងនេះក្រឡេកមកមើលគូតខាងក្រោយនៃរថយន្ត model GSR មួយគ្រឿងនេះអាចផ្ទុកទម្ងន់បានរហូតដល់500គីឡូក្រាមឯណោះដែលយើងអាចផ្ទុកអ្វីក៏បានដែរជាពិសេសសម្រាប់បងប្អូនដែលមានតម្រូវការដឹកច្រើនក្រឡេកមកមើលការ design នៅផ្នែកខាងក្រោយវិញវាត្រូវបានបំពាក់មកជាមួយនឹងកង់ black alloy wheels ដែលមានទំហំកប់ជិតរហូតដល់ 18 អិញប្រើប្រព័ន្ធជើងតម្រូលរន្ទះនៅផ្នែកខាងក្រោយនិងប្រព័ន្ធបូមរ៉ឺស័រនៅផ្នែកខាងមុខនៅក្នុងគេហទំព័រផ្លូវការរបស់ Mitsubishi Motor ក៏បានបញ្ជាក់បន្ថែមផងដែរថាប្រព័ន្ធបូមថ្មីនេះវាពិតជាមានសមត្ថភាពខ្ពស់អាចទ្រាំទ្រនៅគ្រប់ស្ថានភាពផ្លូវរួមជាមួយនឹងប្រព័ន្ធ Super Select for Wheel Drive System ឬយើងតែងតែហៅថា 4WD ដែលធ្វើឲ្យក្រុមហ៊ុនចាស់ភាសាមួយនេះហ៊ានអះអាងយ៉ាងច្បាស់ថាម្ចាស់រថយន្តមួយ model នេះអាចបើកបររហូតដល់7ស្ថានភាពផ្លូវមិនថាផ្លូវធម្មតាផ្លូវភក់ផ្លូវដែលមានគ្រោះច្រើនផ្លូវខ្សាច់ផ្លូវភ្នំឬផ្លូវដែលមានព្រិលធ្លាក់អ្វីនោះទេនិយាយរួមទៅរថយន្តមួយ model នេះអាចបើកបរស្ទើរតែគ្រប់ស្ថានភាពផ្លូវទៅហើយប្រសិនបើមុខងារ Super Select 4WD System មួយនេះនៅមិនទាន់គ្រប់គ្រាន់សម្រាប់ម្ចាស់រថយន្តទេវាក៏មានមុខងារមួយទៀតដែលវាមានឈ្មោះថា Active Yaw Control ដែលវាអាចឲ្យម្ចាស់រថយន្តអាចគ្រប់គ្រងស្ថានភាពផ្លូវជាក់ស្ដែងដូចជាផ្លូវរអិលឬផ្លូវព្រិលជាដើមអញ្ចឹងយើងឃើញថារថយន្តមួយគ្រឿងនេះគឺពិតជាផ្ដល់ភាពងាយស្រួលដល់ម្ចាស់រថយន្តខ្លាំងមែនទែនបងប្អូនយើងជាមួយខ្ញុំបានអ្នកនរគ្នាទៅមើលពីខាងក្នុងវិញអូខេនេះមើលឃើញ Thailand បាទ Print Date ថ្ងៃទី8ខែ1ឆ្នាំ2024ណាអស់នេះដូចដែលខ្ញុំបាននិយាយប្រាប់បងប្អូនយើងពីខាងដើមអញ្ចឹងគឺថាឡានមួយនេះគឺនាំមកពីប្រទេសថៃមិនមែនផលិតនៅក្នុងប្រទេសជប៉ុនទេបាទគឺនាំចូលពីថៃមកជប៉ុនវិញក្លីបមកមើលផ្នែកខាងក្នុងទើបជាចំណុច unique ដែលខ្ញុំចង់បង្ហាញប្រាប់ទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅលើតាប់ឡូអត់មានអីស្មុគស្មាញច្រើនទេគឺមានតែអេក្រង់ monitor មួយជាមួយនឹងប៊ូតុងបញ្ជាមួយចំនួនប៉ុណ្ណោះដែលវាពិតជាផ្ដល់ភាពងាយស្រួលដល់ម្ចាស់នៅក្នុងការបញ្ជាយានយន្តខ្លាំងមែនទែនវាប្រើប្រព័ន្ធ Smart Key ប្រព័ន្ធប្រអប់លេខអូតូជាមួយនឹងកង់បង្វិលដើម្បីផ្លាស់ប្ដូរប្រព័ន្ធដំណើរការរថយន្តទៅតាមស្ថានភាពផ្លូវ
កាន់តែពិសេសទៅទៀតនោះយើងឃើញថានៅក្បែរប៊ូតុង Sound Smart Key យើងក៏ឃើញមានរុនសាកថ្មទូរស័ព្ទភ្ជាប់មកជាមួយស្រាប់តែម្ដងគឺមានរុន USB-C Type A1 និង USB-C ចំនួន1ផងដែរហើយនៅកៅអីខាងក្រោយក៏មានរុនសាកថ្មទាំងនេះដូចគ្នាផងដែររថយន្តមួយគ្រឿងនេះក៏មានបំពាក់មកជាមួយនឹងប្រព័ន្ធកម្ដៅកៅអីនៅផ្នែកខាងមុខដែលវាពិតជាប្រភាពងាយស្រួលដល់អ្នកបើកបរនៅក្នុងអាកាសធាតុត្រជាក់ឬក៏រដូវរងាជាដើមហើយមិនត្រឹមតែប៉ុណ្ណោះវាក៏មានមុខងារ Wireless Apple CarPlay ដែលវាអាចឲ្យយើងភ្ជាប់ direct អំពីទូរស័ព្ទទៅកាន់ monitor រថយន្តបានយ៉ាងងាយស្រួលតែម្ដងដូច្នេះមានន័យថាយើងមានអេក្រង់ទូរស័ព្ទចំនួន2រួចទៅហើយដែលយើងអាចបញ្ជានៅលើទូរស័ព្ទផ្ទាល់ក៏បានឬក៏បញ្ជានៅលើ monitor រថយន្តផ្ទាល់តែម្ដងក៏បានបើនិយាយពី monitor រថយន្តមួយប្រភេទនេះក៏មានមុខងារមួយទៀតដែលគេហៅថា multi around monitor ដែលវាមានតួនាទីប្រមូលរូបភាពទាំងអស់ចេញពីកាមេរ៉ាទាំងឡាយនៅក្នុងរថយន្តមកបង្ហាញនៅលើអេក្រង់តែមួយដែលវាអាចជួយឲ្យយើងមើលឃើញអំពីស្ថានភាពដែលរថយន្តរបស់យើងស្ថិតនៅឬក៏ឧបសគ្គដែលយើងមិនអាចមើលឃើញដោយផ្ទាល់ជាពិសេសនៅពេលដែលយើងដាក់លេខត្រឡប់ក្រោយនេះតែម្ដង Rear Cross Traffic Alert វាក៏ជាមុខងារមួយស្រដៀងទៅនឹងមុខងារមុននេះបន្តិចផងដែរដែលវាមានតួនាទីយ៉ាងសំខាន់នៅពេលដែលយើងបញ្ចូលលេខត្រឡប់ក្រោយឬក៏ reverse វានឹង alert ដំណឹងឲ្យយើងដឹងភ្លាមនៅពេលដែលមានរថយន្តមកពីខាងក្រោយឬក៏មកគៀកនឹងគូតរថយន្តរបស់យើងចំណុចពិសេសមួយទៀតគឺមុខងារ Adaptive Cruise Control មុខងារមួយនេះវាពិតជាមានលក្ខណៈពិសេសប្លែកខ្លាំងមែនទែនដែលវាមានតួនាទីជួយរក្សារថយន្តរបស់យើងឲ្យស្ថិតនៅក្នុងគន្លងផ្លូវបានយ៉ាងល្អនិងជួយរក្សាល្បឿនរថយន្តឲ្យនៅថេរដោយមិនឲ្យរថយន្តរត់ទៅគៀកចិត្តជ្រុលពេកនៃរថយន្តដែលនៅពីខាងមុខឬរថយន្តដែលនៅពីខាងក្រោយនៃរថយន្តរបស់យើងនោះទេដែលវាជួយការពារបានយ៉ាងល្អខ្លាំងមែនទែននៅក្នុងការប៉ះទង្គិចដោយប្រការណាមួយអូខេបងប្អូនទាំងអស់គ្នាលក្ខណៈសម្បត្តិមួយចំនួនធំខ្ញុំបានរៀបរាប់ប្រាប់បងប្អូនទាំងអស់គ្នារួចហើយសម្រាប់ជម្រើសពណ៌រថយន្ត pick up មួយគ្រឿងនេះគឺមានជម្រើសពណ៌រហូតដល់ទៅ4ទី1គឺ White Diamond ឬពណ៌ស Yamabuki Orange ឬពណ៌ទឹកក្រូច Graphite Grey ឬក៏ពណ៌ប្រផេះនិង Black Mica គឺពណ៌ខ្មៅដែលខ្ញុំកំពុងតែបង្ហាញទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានេះឯងសម្រាប់តម្លៃវិញគឺវាមានតម្លៃចាប់ពី$68,550ទៅដល់$71,170សម្រាប់ model GSR មួយគ្រឿងនេះតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរ comment នៅក្រោមវីដេអូឲ្យខ្ញុំបានដឹងផងអរគុណគោរពលាជួបគ្នាវីដេអូក្រោយ